សូមស្វាគមន៍មកកាន់កម្មវិធី Update Today ពលរដ្ឋឥណ្ឌាជាង 40,000 នាក់សង្ស័យស្លាប់ដោយសារជំងឺដាច់សរសៃឈាមខួរក្បាលក្នុងរដូវក្តៅប្រទេសឥណ្ឌាបានកត់ត្រាករណីពលរដ្ឋឥណ្ឌាមានជំងឺដាច់សរសៃឈាមខួរក្បាលជាង 40,000 ករណីនៅក្នុងរដូវក្តៅនេះហើយសង្ស័យថាដោយសាររលកកម្ដៅដែលអស់បន្លាយយ៉ាងយូរពលរដ្ឋរាប់លាននាក់នៅទូទាំងប្រទេសអាស៊ីកំពុងប្រឈមមុខនឹងកម្ដៅដ៏ក្តៅខ្លាំងក្នុងរដូវក្តៅនេះដោយអ្នកវិទ្យាសាស្ត្រនិយាយថាវិបត្តិនេះបានប្រែប្រួលកាន់តែយ៉ាប់យ៉ឺនទៅហើយស្ថានភាពនៅភាគខាងជើងនៃប្រទេសឥណ្ឌាបានកើនឡើងដល់ជិត50អង្សាសេហើយនៅពេលនេះគណៈវិបត្តិនេះគឺជាវិបត្តិរលកកម្ដៅដ៏យូរបំផុតដែលឥណ្ឌាមិនធ្លាប់បានជួបក្នុងរឿងនេះពលរដ្ឋឥណ្ឌានិយាយថាសត្វស្លាបបានធ្លាក់ពីលើមេឃដោយសារតែកម្ដៅខ្លាំងពេកហើយមន្ទីរពេទ្យបានរាយការណ៍ពីលំហនៃអ្នកជំងឺដែលរងផលប៉ះពាល់ដោយកម្ដៅគណៈដែលស្ថានភាពទាំងពេលថ្ងៃនិងពេលយប់បានហក់ឡើងយ៉ាងខ្ពស់ក្នុងប្រមាណសប្តាហ៍ថ្មីៗនេះចាប់តាំងពីដើមរដូវក្តៅក្នុងខែមីនាមកក្រសួងសុខាភិបាលបានបញ្ជាឲ្យស្ថាប័នសហព័ន្ធនិងរដ្ឋធានីឥណ្ឌាយកចិត្តទុកដាក់ជាបន្ទាន់ដល់អ្នកជំងឺគណៈដែលមន្ទីរពេទ្យក្នុងរដ្ឋធានីដេលីដែលកំពុងតែប្រឈមមុខនឹងការខ្វះខាតទឹកផងនោះត្រូវបានបញ្ជាឲ្យដាក់ក្រែអ្នកជំងឺបន្ថែមទៀតហើយការិយាល័យអាកាសធាតុបានព្យាករថាស្ថានភាពឥឡូវនេះបានកើនឡើងលើសធម្មតាសម្រាប់ខែនេះលោក Khatrik Satyanarayan សហស្ថាបនិកនឹងជានាយកប្រតិបត្តិនៃអង្គការ Valley SOS មិនស្វែងរកប្រាក់ចំណេញបាននិយាយថាក្នុងអំឡុងពេលនៃរលកកម្ដៅដែលកំពុងបន្តកើនឡើងការតាក់ទងតាមទូរស័ព្ទឲ្យសង្គ្រោះសត្វស្លាបភ័យច្រើនដែលយើងទទួលបានគឺតាក់ទងនឹងសត្វស្លាបដែលបានធ្លាក់ពីលើមេឃអនុប្រធានាធិបតីហ្វីលីពីនលាឈប់ពីគណៈរដ្ឋមន្ត្រីលោក Marcos គណៈសម្ព័ន្ធភាពរបស់ពួកគេដួលរលំអនុប្រធានាធិបតីហ្វីលីពីនលោកស្រីសារ៉ាដូចតេបានលាលែងពីតំណែងកាលពីថ្ងៃពុធពីគណៈរដ្ឋមន្ត្រីរបស់ប្រធានាធិបតីលោកហ្វឺដីណាន់ម៉ាកូសនិងមុខតំណែងសំខាន់មួយទៀតដែលជាសញ្ញាចុងក្រោយដែលថាសម្ព័ន្ធភាពរបស់ពួកគេជាមួយលោកម៉ាកូសបានដួលរលំលេខាធិការផ្នែកទំនាក់ទំនងជាមួយប្រធានាធិបតីលោកឆេលួយហ្គារ៉ាហ្វីលបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាលោកម៉ាកូសបានទទួលយកលិខិតលាឈប់របស់លោកស្រីដូចតេពីមុខតំណែងជារដ្ឋមន្ត្រីអប់រំនិងជាអនុប្រធាននៃក្រុមការងារប្រជាការបះបោលោកស្រីសារ៉ាដូចតាទេនឹងនៅបន្តជាអនុប្រធានាធិបតីដោយបាននិយាយនៅក្នុងសន្និសីទសាព័ត៌មានថាការលាលែងពីមុខតំណែងរបស់លោកស្រីមិនមែនដោយសារភាពទន់ខ្សោយទេប៉ុន្តែដោយសារតែការព្រួយបារម្ភពិតប្រាកដចំពោះតម្លៃគ្រូបង្រៀននិងយុវជននៅក្នុងប្រទេសហ្វីលីពីនប្រធានាធិបតីនិងអនុប្រធានាធិបតីត្រូវបានជ្រើសរើសដាច់ដោយឡែកពីគ្នាហើយគ្រួសារលោកម៉ាកូសនិងលោកដូយតាទេបានចូលរួមជាក្រុមតែមួយនៅឆ្នាំ2022ដោយលោកស្រីសារ៉ាដូយតាទេកាន់តំណែងជាអនុប្រធានាធិបតីរបស់លោកម៉ាកូសសម្ព័ន្ធភាពនោះតែងតែត្រូវបានគេរំពឹងថានឹងដួលរលំទៅវិញកូនប្រុសរបស់លោកដូយតាទេដែលជាអភិបាលក្រុងដាវ៉ៅក៏បានអំពាវនាវឲ្យលោកម៉ាកូសលាលែងពីតំណែងនៅពេលនោះដូចគ្នាហើយលោកស្រីសារ៉ាក៏មិនទោះនឹងការអំពាវនាវនេះផងដែរសូមបញ្ជាក់ថាចាប់តាំងពីឡើងកាន់អំណាចក្នុងឆ្នាំ2022មកប្រធានាធិបតីលោកម៉ាកូសបានផ្លាស់ប្ដូរចេញពីជំហរគាំទ្រចិនរបស់លោករ៉ូទីហ្គោដោយទៀតទេហើយបានងាកទៅរកសហរដ្ឋអាមេរិកវិញដោយផ្ដល់សិទ្ធិឲ្យក្រុងវ៉ាស៊ីនតោនចូលទៅកាន់មូលដ្ឋានហ្វីលីពីនអភិបាលទីក្រុងហាណូយលាលែងពីតំណែងជុំវិញរឿងពុករលួយនិងការបំពានអំណាចប្រមុខបកនៃទីក្រុងហាណូយរបស់វៀតណាមលោកឌីងធៀនឌួងបានលាលែងពីតំណែងក្នុងជួររដ្ឋាភិបាលកាលពីថ្ងៃពុធទី19ខែមីនាម្សិលមិញដោយរឿងនេះត្រូវបានគេកត់សម្គាល់ថាជាមន្ត្រីជាន់ខ្ពស់ចុងក្រោយបង្អស់ដែលត្រូវចាក់ចេញពីមុខតំណែងគណៈដែលបកកុម្មុយនីកំពុងកាន់អំណាចអនុវត្តការរុះរើថ្នាក់ដឹកនាំកំពូលមួយចំនួននេះពេលកន្លងមក
រដ្ឋាភិបាលវៀតណាមបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាលោកដួងអាយុ63ឆ្នាំដែលជាអតីតរដ្ឋមន្ត្រីហិរញ្ញវត្ថុផងដែរនោះត្រូវបានរកឃើញថាបានបំពានលើតួនាទីនៅក្រសួងហិរញ្ញវត្ថុក្នុងអំឡុងឆ្នាំ2016ដល់ឆ្នាំ2021លោកដួងគឺជាសមាជិកនៃការិយាល័យនយោបាយដែលជាស្ថាប័នធ្វើការសម្រេចចិត្តដ៏មានឥទ្ធិពលបំផុតនៅក្នុងប្រទេសវៀតណាមគេមិនច្បាស់ទេថាតើលោកដួងត្រូវបានដកចេញពីការិយាល័យនយោបាយឬអត់ខណៈលោកជាសមាជិកទី6ហើយដែលចាក់ចេញពីមុខតំណែងតាំងពីចុងឆ្នាំ2022មកចំពេលមានការបង្ក្រាបអំពើពុករលួយទ្រង់ទ្រាយធំនិងការរុះរើថ្នាក់ដឹកនាំធំៗរបស់វៀតណាមសេចក្តីថ្លែងការណ៍របស់រដ្ឋាភិបាលបានបន្តថាការនៅក្រសួងហិរញ្ញវត្ថុនៅក្នុងអាណត្តិឆ្នាំ2016ដល់ឆ្នាំ2021លោកឌីងធីនដួងបានបរាជ័យក្នុងការគ្រប់គ្រងការជួញដូរមូលបត្របំណុលសាជីវកម្មមួយចំនួនដែលមិនត្រឹមត្រូវខណៈដែលមន្ត្រីក្រសួងមួយចំនួនបានបំពានច្បាប់គណៈបកសេចក្តីថ្លែងការណ៍ដដែលបានបន្តថាការរំលោភបំពាននិងការអសមត្ថភាពរបស់ក្រសួងសម្រាប់អាណត្តិឆ្នាំ2016ដល់ឆ្នាំ2021បានបណ្ដាលឲ្យមានផលវិបាកធ្ងន់ធ្ងរនិងមិនអាចស្ដារឡើងវិញបានដែលនាំឲ្យវៀតណាមខាតបង់ថវិការដ្ឋយ៉ាងច្រើនសម្បើមនិងធ្វើឲ្យប៉ះពាល់ដល់អ្នកវិនិយោគមូលបត្របំណុលទៀតផងបន្ថែមពីនេះរដ្ឋាភិបាលបានសង្កត់ធ្ងន់ថាការិយាល័យនយោបាយបានយល់ព្រមឲ្យលោកដួងចោះចេញពីមុខតំណែងរួចទៅហើយសូមអរគុណចំពោះការតាមដានកម្មវិធី Update Today